ដំណេកឬក៏ការគេងគឺពិតជាសំខាន់មានសារៈសំខាន់ចំពោះសុខភាពរបស់យើងអ្នកប្រហែលជាមិនដឹងខ្លួនទេថាបរិមាណដំណេកដែលអ្នកគេងមិនគ្រប់គ្រាន់ឬក៏ចំនួនម៉ោងដែលអ្នកគេងអាចទទួលផលប៉ះពាល់ដល់អ្វីគ្រប់យ៉ាងចាប់ពីទម្ងន់នឹងការរំលាយអាហាររបស់យើងរហូតដល់មុខងារខួរក្បាលនិងតាក់ទងជាមួយនឹងអារម្មណ៍របស់យើងផងដែរនៅថ្ងៃនេះផងដែរនាងខ្ញុំនឹងយកអត្ថបទមួយដែលគេនិយាយអំពីតាអ្នកត្រូវការគេងប៉ុន្មានដើម្បីធ្វើឲ្យជីវិតរបស់យើងឬក៏សុខភាពយើងល្អដោយសារតាគោលការណ៍ណែនាំខ្លះៗគឺគេបានប្រាប់យើងអំពីចំនួននៃការគេងដែលត្រូវនឹងបរិមាណឬក៏អាចនិយាយបានថាត្រូវនឹងអាយុត្រូវតាមវ័យរបស់ពួកយើងដែលយើងត្រូវការគេងប្រហែលម៉ោងហើយនេះគឺជាការណែនាំដូចតទៅសម្រាប់ទារកដែលគាត់ទើបនឹងកើតរហូតដល់3ខែកម្រិតនៃការគេងគឺត្រូវឲ្យគាត់គេងបានរយៈពេល14ម៉ោងទៅដល់17ម៉ោងក្នុងមួយថ្ងៃបន្ទាប់មកសម្រាប់ទារកដែលគាត់មានអាយុចាប់ពី4ខែដល់11ខែគឺគាត់ត្រូវចំនួននៃម៉ោងគេងគឺ12ម៉ោងទៅដល់15ម៉ោងក្នុងមួយថ្ងៃសម្រាប់កុមារដែលមានអាយុចាប់ពី1ឆ្នាំដល់2ឆ្នាំកម្រិតនៃការគេងគឺឲ្យពួកគាត់គេងរយៈពេល11ម៉ោងដល់14ម៉ោងនៅក្នុងមួយថ្ងៃកុមារដែលមានអាយុចាប់ពី3ឆ្នាំដល់5ឆ្នាំចន្លោះនៃការគេងរបស់គាត់គឺត្រូវឲ្យគាត់គេងឲ្យបាន10ទៅដល់13ម៉ោងនៅក្នុងមួយថ្ងៃកុមារដែលមានអាយុចាប់ពី6ឆ្នាំដល់13ឆ្នាំកម្រិតនៃការគេងរបស់គាត់គឺឲ្យគាត់គេងបានរយៈពេល9ម៉ោងដល់11ម៉ោងនៅក្នុងមួយថ្ងៃសម្រាប់ក្មេងវ័យជំទង់ចាប់ពីអាយុ14ឆ្នាំដល់17ឆ្នាំគឺត្រូវឲ្យគាត់គេងឲ្យបាន8ម៉ោងឬក៏ដល់ទៅ10ម៉ោងនៅក្នុងមួយថ្ងៃសម្រាប់មនុស្សពេញវ័យគឺចន្លោះពីអាយុ18ដល់25ឆ្នាំគឺយើងអាចគេងឲ្យបាន7ទៅ9ម៉ោងនៅក្នុងមួយថ្ងៃសម្រាប់មនុស្សវ័យកណ្ដាលចាប់ពីអាយុ26ឆ្នាំរហូតដល់64ឆ្នាំពួកយើងអាចផ្លាស់ប្ដូរវ័យហើយអញ្ចឹងការគេងរបស់យើងគឺអត់សូវបានច្រើនទេប៉ុន្តែយើងព្យាយាមនឹងគេងឲ្យបាន7ទៅ9ម៉ោងនៅក្នុងមួយថ្ងៃសម្រាប់មនុស្សវ័យចំណាស់ឬក៏អាចហៅថាមនុស្សចាស់ចាប់ពីអាយុ65ឆ្នាំឡើងទៅគឺកម្រិតនៃការគេងរបស់ពួកគាត់គឺត្រូវឲ្យពួកគាត់គេងឲ្យបាន7ទៅ8ម៉ោងនៅក្នុងមួយថ្ងៃអញ្ចឹងហើយការគេងគឺសំខាន់ណាស់អញ្ចឹងយើងត្រូវជ្រើសរើសការណែនាំដែលប្រាប់អំពីការគេងឲ្យត្រូវតាមចំនួនម៉ោងឬក៏ត្រូវទៅតាមវ័យរបស់ពួកយើងគ្រប់ៗគ្នាយើងអាចបែងចែកពេលវេលាឬក៏រៀបជាទម្លាប់សម្រាប់ការចូលគេងនិងការក្រោកពីគេងហើយការគេងគឺសំខាន់ព្រោះឯវាមានហេតុផលជាច្រើនជួយយើងក្នុងការបញ្ចេញអរម៉ូនគ្រប់គ្រងចំណីអាហាររំលាយអាហារការលូតលាស់និងការព្យាបាលការគេងជំរុញមុខងារខួរក្បាលផ្ដោតអារម្មណ៍និងខួរក្បាលយើងផលិតភាពល្អហើយការគេងកាត់បន្ថយហានិភ័យជំងឺបេះដូងជំងឺដាច់សរសៃឈាមខួរក្បាលការគេងជួយក្នុងការគ្រប់គ្រងទម្ងន់និងរក្សាប្រព័ន្ធភាពស៊ាំនៅក្នុងខ្លួនរបស់យើងការគេងកាត់បន្ថយស្ថានភាពសុខភាពនៃជំងឺរ៉ាំរ៉ៃដូចជាជំងឺទឹកនោមផ្អែមនិងជំងឺលើសឈាមជាដើមហើយការគេងឲ្យបានគ្រប់គ្រាន់ក៏អាចកាត់បន្ថយហានិភ័យនៃជំងឺធ្លាក់ទឹកចិត្តកាត់បន្ថយការស្ត្រេសផងដែរ
ដូច្នេះហើយការគេងឲ្យបានគ្រប់គ្រាន់ទៅតាមម៉ោងនិងទៅតាមវ័យដែលបានកំណត់នៅខាងលើនេះគឺជាការណែនាំដ៏ល្អមួយនិងមានសារៈប្រយោជន៍សំខាន់ណាស់ដល់សុខភាពនិងជីវិតរបស់យើងគ្រប់គ្រប់គ្នានាងខ្ញុំអវេនធើអបឡាយសូមអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូនេះសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងទទួលបាននៅចំណេះដឹងក៏ដូចជាបទពិសោធន៍ល្អៗផងដែរជួបគ្នានៅអត្ថបទក្រោយៗទៀត